ប្រហែលអ្នកមុនទៅប្រឡងបាក់ដុកទៅបងបងដល់កាហើយជាប់ដូចក្តីមកថ្ងៃណាហើយមានអត់ជាប់ហ៎ហើយជឿថាបារមីបងដល់កាខ្លាំងហ៎ដើរទៅបងនៅវត្តវិហារសួរអត់បងហើយនេះបានទៅបងនៅវត្តវិហារសួរចង់បានកូនចឹងបារមីចឹងមែនអីបារមីដូចថាអ្នកអត់កូនធ្វើឲ្យមានកូនហ្នឹងគេហៅបារមីមែនអត់ប្រឡងធ្លាក់ឲ្យប្រឡងជាប់វិញហ្នឹងគេហៅបារមីមែនអត់ទេថ្ងៃនេះរៀនឲ្យយល់នឹងគេមែនថាហៅតែបារមីទេអានឹងជំនឿរបស់យើងទេបើពួកឯងអត់រៀនប្រឡងទៅបន់ទៅប្រឡងជាប់នៅក្នុងសភើមីគេជីវិតប្រពោតសัตว์បារមីនេះមកពីពាក្យថាបារាំងបារាំងគេប្រែថាត្រោយមកខាងឃើញទេត្រោយមកខាងចំណែកមីបានន័យថាឆ្លងអញ្ចឹងបារមីបានន័យថាឆ្លងពីត្រោយមកខាងទៅត្រោយមកខាងទៀតយល់អត់ទេយើងរងថ្ងៃនេះកំពុងតែស្ថិតនៅក្នុងវិលវត្តសង្សារត្រោយខាងវិលវត្តសង្សារសង្សារបានន័យថាម៉េចសង្សារសង្សារៈគេប្រែថាមិនទៀងមិនដឹងបានគេឬបានយើងទេចុះបើគេហៅថាសង្សារយល់ទេតើលោកបងឯងចាប់ដៃគេកាបានដឹងថារបស់យើងបើមិនតន់កានៅសង្សារឯងណត់សឺតទៅណាអញ្ចឹងបានគេហៅថាសង្សារនោះប្រែថាមិនទៀង understand អញ្ចឹងសង្សារវត្តដាក់បានន័យថាកលែងដែលវាវិលវល់កើតចាស់ឈឺស្លាប់នៅក្នុងមនុស្សសលោកៃយើងនេះកើតកើតហើយចាស់ចាស់ហើយឈឺឈឺហើយស្លាប់ដកដង្ហើមចូលរស់អាដង្ហើមដែលយើងដកចូលនោះដកចេញមកវិញស្លាប់បាត់ហើយអញ្ចឹងដង្ហើមថ្មីចូលមករស់ទៀតដកចេញស្លាប់បាត់អញ្ចឹងវាស្លាប់រស់ស្លាប់រស់កើតគ្រប់ប្រការណា When you absorb the air in that called oxygen when you send out the air that called dioxide so dioxide is dying right dying airSo every moment of your life, you live and die, every moment. Right? You have to understand this. And that's why it's called Samsara Wat. Đọ tăng hàm chôn kè hai thả rúa, đọ tăng hàm chánh kè hai thả slap. Biết cực thật cả nạ vô chẳng. Tăng bì bồ này, đăng cái đây máu, sọp sả lãnh khăn, sọp sả lãnh khăn. Mới tập bản năng thấy rưu mà nụ tăng quỷ nào nữa tập bản năng.អានាពេញចិត្តទៅស្រឡាញ់តែអានាពេញចិត្តទៅខឹងតែអានាពេញចិត្តទៅស្រឡាញ់តដែលតដែលរឿងតែស្រឡាញ់ស្អប់ខឹងខ្លាចស្អប់ខឹងទៅណាជឿចឹងមែនណាតែប៉ុណ្ណាអាហ្នឹងឯងគេហៅថាសង្សារវដ្តហើយសង្សារវដ្តអានោះជុលបូមទឹកពីទន្លេមកយកមកដាក់ទៅយោបើកអាងប្រើដាំបាយដាំអីចាក់តាមលូនោះមកវិញមកអាលូនោះក៏ហូរមកទន្លេមកពេលដែលខ្យល់ពេលដែលថ្ងៃក្តៅមកវារំភួតអាទឹកទន្លេហ្នឹងឲ្យទៅជាភ្លៀងទៅជាពពកពពកធ្លាក់មកភ្លៀងបូមមកយកមកប្រើវិញដដែលអាយើងហៅវល់ឲ្យគេហៅវត្តដាក់នៃទឹកវត្តដាក់នៃទឹកឆ្ងាញ់វត្តដាក់នៃទឹក you see អានឹងគេហៅសង្សារវត្តជារឿងពិតពេលនោះព្រះបរមពុរិស័ទលោកចាប់ផ្ដើមយល់ច្បាស់លោកថាអូយើងនៅក្នុងសាយខលនេះសាយខលត្រើយខាងនេះគឺត្រើយកើតចាស់ឈឺស្លាប់ដល់លោកឃើញពិចារណាវាសុវេងកើតសុវេងធម្មសុវេងដែរអាណិតសពសัตว์លោកអាណិតខ្លួនឯងថាបើមិនរកវិធីចេញពីរង្វង់កើតចាស់ឈឺស្លាប់នោះទេគឺនៅតែនឹងរហូតហើយ Is there any way outកត់ខ្លួនលោកមានផ្លូវចេញទេតដែលមានផ្លូវចេញពីតដែលទេតែអាត្មារៀបរាប់មិញឬជីវិតតាំងពីកើតដល់ស្លាប់នេះស្រឡាញ់ស្អប់ខឹងចង់បានស្រឡាញ់ស្អប់ខឹងចង់បានឬតែប៉ុណ្ណឹងគឺតែប៉ុណ្ណឹងនេះមករឿងពិតរបស់មនុស្សអត់មានអីលឹះហ្នឹងទេលោកភៈទោសៈមកពេលនោះឯងហើយលោកធុញនឹងតដែលដល់លោកជុលថារឿងតដែលធ្វើអីដើម្បីបំបត្តិតដែលហ្នឹងត
ថាវិធីសាស្ត្រដើម្បីបំបត្តិអាដដែលដដែលនឹងមានតែធ្វើអីដដែលដដែលវិញបងប្អូនឯងស្អប់ដដែលដដែលធ្វើសម្លាញ់ដដែលដដែលវិញកំណាញ់ដដែលដដែលត្រូវអោចដដែលដដែលវិញចឹងបានជាវិធីបន់ពីមួយឆ្នាំទៅឆ្នាំបន់ច្រើនគូក្តីដោយសារចង់បំបត្តិអាកំណាញ់ដដែលដដែលនោះធ្វើដដែលដដែលអរអត់មានតែសេះក្នុងសភើហ្មងណាគិតវរោតម៉ែប្រពន្ធចឹងដូច្នេះលោកធុញនឹងការកើតចាស់ឈឺស្លាប់ដដែលដដែលចង់ត្រូវឆ្លងចេញពីភពនឹងឲ្យផុតចេញពីវិលវត្តសង្សារនឹងឲ្យផុតដើម្បីឆ្លងផុតត្រូវយកអីទៅឆ្លងគឺឆ្លងតាមរយៈបារមីទាំងដល់ជានាវាឆ្លងចេញពីនឹងតាមរយៈបារមីទាំងដល់ដូច្នេះហើយបានគេហៅបែបគេប្រែថាបារមីគឺជាគុណជាតិគុណធម៌សម្រាប់ចម្លងសត្វលោកពីវិលវត្តសង្សារនេះទៅកាន់ត្រើយបរមសុខពូគឺព្រះនិព្វាន